សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទសិទ្ធិម្នាក់បានសួរប្រពន្ធទាំង4ថាតើអ្នកណាព្រមស្លាប់តាមខ្លួនតែចម្លើយប្រពន្ធទី1ធ្វើឲ្យភ្ញាក់ខ្លួនប្រើតែម្ដងអញ្ចឹងដឹងយ៉ាងណាទៅតាមតានជាមួយខ្ញុំបាទទាំងអស់គ្នាមហាសិទ្ធិខាងចំនួនម្នាក់មានប្រពន្ធចំនួន4នាក់ហើយស្រឡាញ់ប្រពន្ធទី4ខ្លាំងជាងគេព្រោះនាងមានវ័យក្មេងសម្រស់ក៏ស្រស់ស្អាតក្នុងចំណោមប្រពន្ធទាំង4នាក់សិទ្ធិតែងតែផ្ដល់មាសប្រាក់យ៉ាងច្រើនដើម្បីឲ្យនាងរស់នៅស្រួលមានផាសុកភាពផងដែរហើយប្រពន្ធទី3ក៏សិទ្ធិគោរពស្រឡាញ់ខ្លាំងដែរគាត់មានមោទនភាពចំពោះនាងក្រៃលែងព្រោះនាងក៏មានសម្រស់ស្រស់ស្អាតហើយតែងតែនាំនាងទៅបង្អួតមិត្តភ័ក្តិនិងអ្នករកស៊ីជាមួយទោះបីជាគាត់សប្បាយចិត្តនឹងរស់នៅជាមួយនាងប៉ុន្តែគាត់មានកូនតូចមួយថានាងប្រកាសជាចាក់ចេញពីខ្លួនទៅរកបុរសផ្សេងនៅថ្ងៃណាមួយជាមិនខានចំណែកឯប្រពន្ធទី2គាត់ក៏មានមនោសញ្ចេតនាជ្រាលជ្រៅនិងស្រឡាញ់នាងខ្លាំងដែរនាងមានការអត់ធ្មត់និងយល់ដឹងច្រើនរាល់ពេលសិទ្ធិជួបបញ្ហានិងអារម្មណ៍មិនល្អនៅកន្លែងធ្វើការគាត់តែងតែពិភាក្សាជាមួយនាងឲ្យនាងផ្ដល់ដំបូន្មាននិងប្រឹក្សាជាមួយគាត់ជានិច្ចរីឯប្រពន្ធទី1វិញឬក៏ប្រពន្ធដើមវិញគឺមិនសូវទទួលបានការស្រឡាញ់មើលថែនិងផ្ដល់តម្លៃប៉ុន្មានទេព្រោះនាងមានវ័យរាងជ្រេបន្តិចសម្រស់ក៏មិនសូវស្អាតនិងតាក់ទាញដោយប្រពន្ធក្រោយក្រោយឡើយប៉ុន្តែនាងជាប្រពន្ធតែម្នាក់គត់ដែលធ្វើកិច្ចការផ្ទះច្រើនជាងគេនៅហតស្ទើររាល់ថ្ងៃតែមានក្តីបារម្ភគិតគូរនិងស្មោះត្រង់ជាមួយស្វាមីជាងគេបំផុតថ្ងៃមួយសិទ្ធីបែរជាស្លាក់ខ្លួនឈឺធ្ងន់ដែលមានគ្រូពេទ្យណាអាចព្យាបាលឲ្យជាសះស្បើយឡើយគាត់ដឹងថាខ្លួនមិនអាចរស់នៅយូរបន្តទៀតបានទេធ្វើឲ្យគាត់ចាប់ផ្ដើមភ័យព្រួយយ៉ាងខ្លាំងព្រោះខ្លាចស្លាប់ទៅមិនមានអ្នកណាតាមបម្រើដូចនៅការនៅរស់ទៀតសិទ្ធីគិតបន្តថាខ្ញុំមានប្រពន្ធដល់ទៅ4នាក់ប៉ុន្តែខ្ញុំស្លាប់ទៅម្នាក់ឯងបើអញ្ចឹងមែនវាជារឿងសោកស្ដាយបំផុតក្នុងជីវិតខ្ញុំគិតឃើញបែបនេះសិទ្ធីក៏ហៅប្រពន្ធទាំង4នាក់ឲ្យមកកាន់ក្រែសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យរបស់ខ្លួនគាត់បានហៅប្រពន្ធទី4មុនគេរួចនិយាយទៅកាន់នាងថាអូនជានារីដែលបងស្រឡាញ់ជាងគេបំផុតក្នុងជីវិតបងហើយបងតែងតែប្រគល់អ្វីគ្រប់យ៉ាងដែលអូនចង់បានតើអូននៅតែស្ម័គ្រនឹងបងទៀតទេពេលដែលបងលាចាកលោកនេះទៅនាងឆ្លើយទាំងហួសចិត្តយ៉ាងខ្លីថាសូមកុំស្រមៃបែបនេះអីអូននៅក្មេងសម្រស់នៅបានប្រកាសជាមានបុរសផ្សេងស្រឡាញ់អូនហេតុអ្វីចង់ឲ្យអូនស្លាប់ទៅជាមួយបងរួចក៏ដើរចេញពីបន្ទប់យ៉ាងលឿនចម្លើយមួយឃ្លានេះធ្វើឲ្យសិទ្ធីក្រំគ្រាចិត្តដោយត្រូវគេយកកំបិតមកចាក់ដើមទ្រូងដូច្នោះដែរសិទ្ធីបានហៅប្រពន្ធទី3ឲ្យចូលរួចក៏និយាយថាបងស្រឡាញ់អូនអស់ពីចិត្តអស់ពីថ្លើមបងជាស្វាមីរបស់អូនបងនៅរស់មិនបានយូរទៀតទេតើអូនព្រមលះបង់ជីវិតទៅជាមួយបងទេគ្រាន់តែឮសំណួរបែបនេះនាងភ្ញាក់ព្រើតហើយតបទៅវិញទាំងមុខក្រៀមក្រំថាមិនអាចទេមានរឿងរ៉ាវជាច្រើនទៀតអូនត្រូវធ្វើនៅក្នុងជីវិតនេះបើបងស្លាប់ទៅអូនមិនរៀបរែកនឹងរៀបការជាមួយបុរសផ្សេងទៀតទេចម្លើយម្ដងនេះបានធ្វើឲ្យសិទ្ធីតូចចិត្តស្រក់ទឹកភ្នែកភ្លាមទាំងអារម្មណ៍អស់សង្ឃឹមជាខ្លាំងសិទ្ធីក៏បានហៅប្រពន្ធទី2ឲ្យចូលរួចនិយាយថាបងតែងតែសូមយោបល់និងប្រឹក្សាពីអូនអូនជួយបងគ្រប់ពេលបងជួបបញ្ហាឥឡូវបងចង់សុំឲ្យអូនជួយបងជាលើកចុងក្រោយតើអូនព្រម
នៅជាមួយបងទេនៅពេលដែលបងលាចាកលោកនេះទៅនាងសម្លឹងមើលមុខសិទ្ធីទាំងទឹកមុខស្រងោស្រងាត់និងខឹងតិចតិចផងហើយបានឆ្លើយយ៉ាងទន់ភ្លន់ទៅវិញថាអូនសុំទោសម្ដងនេះអូនពិតជាមិនអាចជួយបងបានទេនាងក្រោកឈររួចដើរទម្ងន់ជើងខ្លាំងខ្លាំងចេញពីបន្ទប់សិទ្ធីចាប់ផ្ដើមហូរទឹកភ្នែកអស់សង្ឃឹមមែនតែនព្រោះដឹងថាមនុស្សស្រីដែលខ្លួនឯងស្រឡាញ់បានចាក់ចេញពីខ្លួនអស់ទៅហើយសិទ្ធីបានហៅប្រពន្ធទី1មកជួបចុងក្រោយគេនឹងសួរសំណួរដដែលនាងបានឆ្លើយយ៉ាងគួរឲ្យភ្ញាក់ផ្អើលថាអូននឹងនៅជាមួយបងជានិច្ចទោះបងទៅដល់ទីណាក៏ដោយមិនថាឋានសួគ៌ឬឋាននរករំពេចនោះសិទ្ធីរំជួលចិត្តខ្លាំងហើយក៏យកដៃប្រពន្ធដាក់លើដើមទ្រូងស្រក់ទឹកភ្នែកទាំងពីរនាក់សិទ្ធីចាប់ផ្ដើមបង្ហាញអារម្មណ៍ស្ដាយក្រោយនិងខ្មាស់ខ្លួនឯងចំពោះប្រពន្ធទី1ព្រោះមិនបានផ្ដល់ក្តីស្រឡាញ់ភាពកក់ក្ដៅដោយប្រពន្ធក្រៅក្រៅទេបើមានជាតិក្រោយទៀតមែនសិទ្ធីសូមយកនាងជាប្រពន្ធតែម្នាក់គត់និងផ្ដល់សុភមង្គលឲ្យនាងពិតប្រាកដមួយបាទនេះគឺជាគំនិតអប់រំរឿងនេះបានឆ្លោះបញ្ចាំងអំពីជីវិតរស់នៅប្រចាំថ្ងៃរបស់យើងយើងគ្រប់គ្នាសុទ្ធតែមានប្រពន្ធ4ដូចគ្នាតែសំដៅទៅលើនៃផ្សេងប្រពន្ធទី1នោះគឺរាងកាយយើងបានត្រឹមតែប្រឹងប្រែងនិងចំណាយប្រាក់កាសជាច្រើនសម្រាប់មើលថែរាងកាយឲ្យល្អយើងតុបតែងជាមួយនឹងសម្លៀកបំពាក់ស្អាតស្អាតទាន់សម័យយ៉ាងច្រើនសន្ធឹកសន្ធាប់ប៉ុន្តែទោះជាក្តីស្រឡាញ់ការពារខ្លាំងប៉ុណ្ណាក៏វាមិនអាចនៅឋិតថេរជាមួយយើងនោះដែរប្រពន្ធទី3គឺសំដៅទៅលើអំណាចឋានៈក្នុងសង្គមនិងទ្រព្យសម្បត្តិយើងខិតខំប្រឹងប្រែងសឹងមិនហ៊ានសម្រាដើម្បីរកទ្រព្យសម្បត្តិនិងឲ្យសង្គមជុំវិញទទួលស្គាល់ប៉ុន្តែធាតទាំងនេះនឹងបានបាត់បង់ទៅវិញទាំងអស់នៅពេលដែលយើងស្លាប់ទៅប្រពន្ធទី2គឺតំណាងឲ្យគ្រួសារនិងមិត្តភ័ក្តិនៅពេលដែលយើងរស់នៅមនុស្សទាំងនេះបានជួយជ្រោមជ្រែងទំនុកបម្រុងឲ្យយើងពឹងពាក់លើកទឹកចិត្តផ្ដល់ជាកម្លាំងចិត្តឲ្យយើងគ្រប់ពេលវេលាយើងត្រូវការប៉ុន្តែពេលដែលយើងផុតរលត់សង្ខារទៅពួកគេមិនអាចអមដំណើរតាមផ្លូវជាមួយយើងបានទៀតនោះទេចំណែកឯប្រពន្ធទី1ដូចគឺជាដួងប្រលឹងឬក៏វិញ្ញាណខន្ធយើងតែងតែប្រងើយកន្តើយមិនដែលមើលថែគប់ចិត្តអ្វីទេប៉ុន្តែពេលដែលយើងស្លាប់ទៅសល់តែប្រលឹងប៉ុណ្ណោះបើតាមនៃសាសនាអ្វីដែលយើងអាចយកទៅជាមួយបាននឹងជួយដួងប្រលឹងយើងបានគឺមានតែអំពើល្អការសាងល្អការមិនកាប់សម្លាប់មិនមាក់ងាយឈ្នាននេះលួចសហាយស្មន់ប្រពន្ធគេប្តីគេឬធ្វើឲ្យអ្នកដតីអន្តរាយតាមរូបភាពផ្សេងៗផងដែរបាទអត្ថបទនេះគឺខ្ញុំបាទដកស្រង់ចេញពី website loikop.com ផងដែរបាទបើសិនជាចង់ដឹងនៅព័ត៌មានបន្ថែមគឺអាចចូលទៅកាន់ website នេះដោយផ្ទាល់ផងដែរបាទគឺជាអត្ថបទនេះគឺជាអត្ថបទអប់រំមួយដ៏មានន័យបំផុតចំពោះមនុស្សយើងនៅក្នុងសង្គមទូទៅគឺខំប្រឹងប្រែងគឺមិនគិតពីអ្វីទាំងអស់គឺដើម្បីតែលុយគឺពេលខ្លះមានច្រើនហើយគឺនៅតែខំប្រឹងប្រែងមិនមានពេលសម្រាកមិនមានពេលរំហែខួរក្បាលនិងមានពេលសម្រាប់ផ្ទាល់ខ្លួនឬផ្ទាល់ខ្លួនផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទពេលនេះខ្ញុំបាទក៏សូមគោរពលាសូមអរគុណ